ប្រដៅខ្លួនឯងឲ្យបានកូនជាទីស្រឡាញ់មានការប្រព្រឹត្តដើម្បីកសាងខ្លួនឲ្យចម្រើនតាមគោលធម៌3ប្រការ1ប្រដៅខ្លួនឯងឲ្យបាន2អានខ្លួនឯងឲ្យដឹង3ប្រឹងខ្លួនឯងឲ្យដល់ក្នុងប្រការទី1គឺប្រដៅខ្លួនឯងឲ្យបានដោយសេចក្តីថាតាមប្រកដីមនុស្សយើងច្រើនតែមិនសូវបានប្រដៅខ្លួនឯងឬដាស់តឿនខ្លួនឯងឡើយប៉ុន្តែបែរជាប្រដៅអ្នកដទៃដាស់តឿនអ្នកដទៃបានដោយសពគ្រប់ប្រដៅឲ្យគេធ្វើយ៉ាងនេះដាស់តឿនឲ្យគេធ្វើយ៉ាងនោះប្រដៅបានដាស់តឿនបានចំណែកខ្លួនឯងត្រឡប់ជាមិនព្រមប្រដៅមិនព្រមដាស់តឿនទៅបានជាភ្លៀងផ្លាត់ប្រព្រឹត្តខុសជួបប្រទះនៅទុក្ខលំបាកក្នុងជីវិតតាមតែពិតខ្លួនយើងនេះឯងដែលប្រដៅទូនមានបានដោយលំបាកជាទីបំផុតវឹកហាត់ក៏លំបាកនិងកែឧបនិស្ស័យអាក្រក់ផ្នែកណាមួយក៏លំបាកទៅទាំងអស់ជាធម្មតានៃការងារការបើធ្វើហើយរមែងភ្លៀងផ្លាត់ឬខ្វះខាតទៅបានហើយមនុស្សយើងអ្នកម្នាក់ក៏រមែងមានការខុសឆ្គងភ្លៀងផ្លាត់និងខ្វះខាតដូចគ្នាដែរប៉ុន្តែការបើជួបប្រទះនៅរឿងខ្វះខាតជាដើមហើយក៏ប្រដៅខ្លួនឯងដាស់តឿនខ្លួនឯងថាមិនត្រូវធ្វើយ៉ាងនោះទៀតឡើយជាយាមដាស់តឿនខ្លួនឯងជារឿយដូច្នេះរមែងធ្វើឲ្យគិតកែខៃដោះស្រាយរៀបចំចាត់ចែងការងារនិងរៀបចំចាត់ចែងខ្លួនឯងឲ្យល្អត្រឹមត្រូវជាផ្លូវឲ្យកើតសេចក្តីសម្រេចក្នុងឱកាសតទៅទៀតបានបើមិនមានអ្នករតីណាមកបដៅយើងទេនឹងខ្លួនឯងក៏មិនបដៅខ្លួនឯងដែរឬមិនព្រមដាស់តឿនខ្លួនឯងព្រោះគិតថាខ្លួនឯងឆ្លាតហើយមុខតែរកផ្លូវត្រូវមិនឃើញឡើយមានតែឆ្ពោះមុខទៅរកសេចក្តីវិន័យតែម្យ៉ាងប៉ុណ្ណោះគួរឲ្យខ្លាចមែនទែនកូនត្រូវវឹកហាត់ដាស់តឿនខ្លួនឯងឲ្យជាប្រចាំរាល់ថ្ងៃនឹងរងចាំឲ្យអ្នករតីគេមកដាស់តឿននោះពិតជាមិនសមគួរឡើយមានអ្នកណាគេមកយាមកូនហើយដឹងរឿងរ៉ាវរបស់កូនបានសពគ្រប់ទៅណាមួយផ្លូវចិត្តផ្លូវគំនិតដែលមិនមានរូបឲ្យគេឃើញទៀតដូច្នេះបើកូនដាស់តឿនខ្លួនឯងបានគឺជាការល្អបំផុតអត្តនាចោទយត្តាណੰបដិមង្សេតមត្តនាសោអត្តគុតតោសតិមាសុខੰភិក្ខុវិហេហិសិអ្នកចូលចោទខ្លួនដោយខ្លួនឯងចូលពិចារណាខ្លួនដោយខ្លួនឯងអ្នកភិក្ខុអ្នកនោះជាអ្នកមានសតិរក្សាខ្លួនប្រាណហើយនឹងរស់នៅជាសុខសប្បាយ